ករណីអគ្គិភ័យវាម្ដងគឺនៅខេត្តបន្ទាយមានជ័យអានោះវិញគឺថាផ្ទះមួយខ្នងធ្វើពីឈើប្រក់សង្កសីនិងជញ្ជាំងកៅស៊ូត្រូវបានភ្លើងឆាបឆេះអស់ទាំងស្រុងរួមទាំងបំផ្លាញទ្រព្យសម្បត្តិគ្មានសល់ខណៈដែលក្មេងតូចៗចំនួន2នាក់បានដាំទឹកស្រោះមីហូបមិនប្រយ័ត្នហើយក៏ធ្លាក់កំទេចអស់ចំជញ្ជាំងឈើនោះករណីនេះគឺបានកើតឡើងកាលពីថ្ងៃទី30ខែវិច្ឆិកាម្សិលមិញនៅចំណុចភូមិព្រៃគប់សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យប្រពន្ធពីសមាជិកក្រុងប៉ោយប៉ែតបានដឹងថាម្ចាស់ផ្ទះរងគ្រោះមានឈ្មោះលុនខុំភេទស្រីអាយុ48ឆ្នាំមានមុខរបរជាកម្មករទៅធ្វើការនៅប្រទេសថៃនៅក្នុងការឆាបឆេះនេះគឺបណ្ដាលឲ្យសម្ភារៈទាំងអស់នៅក្នុងផ្ទះឆេះម៉ត់ខ្លាយជាផេះហើយសមាជិកបន្ថែមថាចំពោះមូលហេតុដែលបង្កឲ្យមានគ្រោះអគ្គិភ័យនេះគឺបណ្ដាលមកពីការធ្វេសប្រហែសរបស់ក្មេងតូចៗហើយពាក់ព័ន្ធទៅនឹងករណីនេះដែរអាជ្ញាធរបានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យបង្កើនការប្រុងប្រយ័ត្នចំពោះបញ្ហាអគ្គិភ័យពីព្រោះរដូវនេះជារដូវធ្លាក់ខ្យល់ហើយអាចធ្វើឲ្យភ្លើងងាយឆាបឆេះបង្កជាគ្រោះអគ្គិភ័យបាត់បង់លំនៅឋាននិងទ្រព្យសម្បត្តិ